ព្រះសិនបើយើងយោងតាមការជាកោអរសៈខ្មែររបស់យើងរិស័យរបស់អស់លោកនេះនឹងឡើងកំពុងខ្ពស់ត្រដែតឧត្តមឧត្តមគូជាទីគប់ចិត្តតែម្ដងទៀងដំណើរជីវិតនៃការធ្វើមុខរបររកស៊ីទទួលទានក៏ដូចជាទៀងដំណើរជីវិតនៃការបំពេញកិច្ចការងារទូទៅទៀងរដ្ឋបាល នឹងឯកជនបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាទទួលទៅនឹងដំណើរជីវិតនៃការបំពេញកិច្ចការងាររបស់អស់លោកនេះដែលកើតនៅក្នុងឆ្នាំមុំីនេះនៅទីកន្លែងដែលលោកអ្នកបំពេញកិច្ចការងារទាំងអស់ទាំងឡាយទាំងពួងផងនោះក៏តែងតែទទួលបាននូវការជួយជ្រោមជ្រែងពីអស់លោកធំក្រុមមន្ត្រីនីមឺន ក្រុមចំពោះមនុស្សទាំងអស់នោះពួកគេតែងតែយកចិត្តទុកដាក់នឹងជួយជ្រោមជ្រែងនៅដំណើរជីវិតរបស់អស់លោកនេះក៏ដូចជាមើលឃើញពីថ្មីដៃនិងទេពកុសលដែលលោកអ្នកមានដែលបានខិតខំប្រឹងប្រែងលើការងារអស់ទាំងកម្លាំងកាយកម្លាំងចិត្តដែលលោកអ្នកមាននោះលទ្ធផលនឹងទទួលបានគួរជាទីគប់ចិត្តនឹងបានការជួយជ្រោមជ្រែងពីអស់ លោកធំក្រុមមន្ត្រីនិមឺនទាំងអស់នោះផងដែររីឯនៅទីកន្លែងដែលលោកអ្នកបំពេញកិច្ចការងារមិត្តភក្តិមិត្តភឿនរួមអាជីពជាមួយនឹងអស់លោកអ្នកពួកគេក៏តែងតែជួយអំណរសាទរនៅភាពជោគជ័យក្នុងដំណើរជីវិតរបស់អស់លោកអ្នកថ្មីៗនៃការឡើងនៅក្នុងខែធ្នូឆ្នាំ2021នេះ គឺមិត្តភក្តិមិត្តភឿនរបស់អស់លោកអ្នកពួកគេក៏តែងតែជួយជ្រោមជ្រែងផងដែរដើម្បីឲ្យដំណើរជីវិតរបស់អស់លោកអ្នករស់នៅក្នុងខែថ្មីខែធ្នូប្រកបដោយសេចក្តីសុខនិងល្អពិសេសវិសាលបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាទទួលទៅនឹងដំណើរជីវិតរបស់អស់លោកអ្នកដែលធ្វើមុខរបររកស៊ីទទួលទានចិញ្ចឹមជីវិតដោយខ្លួនឯងសម្រាប់អស់លោកអ្នកដែលកើត នៅក្នុងឆ្នាំមុំីនេះប្រសិនបើយើងយោងតាមការព្យាករណ៍ហរាសាស្ត្រខ្មែររបស់យើងក៏ដំណើរនៃការធ្វើមុខរបររកស៊ីទទួលទានដោយខ្លួនឯងគឺមានភាពរីកចម្រើនរុងរឿងកើនទឹកមុខរបររកស៊ីមានលាភមានជ័យមានងោហេងមានហុងស៊ុយល្អសម្រាប់ការធ្វើមុខរបររកស៊ីនៅក្នុងខែថ្មីខែធ្នូឆ្នាំ2021យើងនេះ ទំនិញទិញជួលលក់ចេញក៏មានការគាំទ្រច្រើនពីមហាជនក៏ដូចជាអតិថិជននៃការធ្វើមុខរបររកស៊ីអាជីវកម្មទូទៅរបស់អស់លោកអ្នកផងដែរទំនិញទិញជួលលក់ចេញក៏មានប្រៀបមានលាភមានជ័យលើដៃគូប្រកួតប្រជែងនិងចំណេញប្រាក់កាក់ច្រើនហូរហៀរគួរជាទីប្រពៃណាស់សម្រាប់អស់លោកអ្នក ដែលកើតនៅក្នុងឆ្នាំមុំីយើងនេះបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាថ្វីត្បិតតែខ្ពួនព្យាករណ៍នៃហរាសាស្ត្រខ្មែររបស់យើងចំពោះដំណើរជីវិតរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមុំីនេះឡើងខ្ពស់ត្រដែតយ៉ាងណាក្តីក៏លោកអ្នកត្រូវតែមានការប្រយ័ត្នប្រយែងបន្តិចចំពោះក្រុមចំពោះមនុស្សដែលប្រកបមុខរបរមានឧបនិស្ស័យ ដូចគ្នាទៅនឹងដំណើរជីវិតរបស់អស់លោកនេះផងដែរបើពុំដូច្នេះទេក្រុមចំពោះមនុស្សទាំងអស់នោះនឹងអាចមានវិវាទបន្តិចបន្តួចក្តីក្តាំរឿងហេតុភេទដែលមិនល្អនឹងចូលមកនៅក្នុងដំណើរជីវិតរបស់អស់លោកនេះនៅក្នុងខែថ្មីខែធ្នូឆ្នាំ2021យើងនេះប្រសិនបើយើងយោងតាមការព្យាករណ៍នៃហរាសាស្ត្រ ខ្មែររបស់យើងប្រចាំខែធ្នូឆ្នាំ2021នេះទាក់ទងទៅនឹងដំណើរជីវិតហិរញ្ញវត្ថុឬក៏ដំណើរជីវិតលុយកាក់សម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមុំីនេះ
ក៏ដូចជាពុំមានបញ្ហាណាមួយដែលកើតឡើងនៅក្នុងដំណើរព្យាករណ៍របស់ខ្មែរយើងគួរឲ្យកត់សម្គាល់នោះទេ សម្រាប់ដំណើរជីវិតរបស់អស់លោកនេះនោះនៅក្នុងខែថ្មីខែធ្នូឆ្នាំ2026នេះប៉ុន្តែទន្ទឹមនឹងនេះក្តីបងប្អូនមិត្តស្នាគ្រប់គ្នាដែលកើតនៅក្នុងឆ្នាំមមីយើងនេះក៏ត្រូវតែមានផែនការចំណាត់ចំណែងចំណូលចំណាយក៏ជាការល្អម្យ៉ាងដែរដើម្បីជៀសវាងឲ្យបាននៅបញ្ហាណាមួយដែលកើតឡើងទាក់ទងទៅនឹងដំណើរជីវិតលុយកាក់ របស់អស់លោកនេះដែលដោះស្រាយមិនបាននៅវេលាថ្ងៃអនាគតប្រសិនបើយើងចូលតាមការព្យាករណ៍រសៈខ្មែររបស់យើងដដែលទាក់ទងទៅនឹងដំណើរជីវិតមនោសញ្ចេតនាស្នេហារបស់អស់លោកនេះដែលកើតនៅក្នុងឆ្នាំមមីយើងនេះគឺមនោសញ្ចេតនារបស់អស់លោកនេះគឺល្អផូរផង់រីករាយស្រស់ស្រាយគួរជាទីប្រពៃណាស់លោកនេះនឹងទទួលបាន នៅមនោសញ្ចេតនាល្អពីក្រុមចំពោះមនុស្សដែលប្រកបមុខរបរឬក៏ដៃគូអាជីវកម្មរបស់អស់លោកនេះឬក៏ដៃគូប្រចាំជីវិតរបស់អស់លោកនេះតែងតែមានភាពអធិស្ឋិតល្អឲ្យគ្នាទៅវិញទៅមកនិងយល់ចិត្តយល់ថ្លើមគ្នាជាទីប្រពៃលោកនេះនឹងទទួលបាននៅមនោសញ្ចេតនា ល្អផងដែរពីក្រុមបងប្អូនពូជពងពងត្រកូលរបស់អស់លោកនេះនឹងរស់នៅក្នុងក្រុមគ្រួសាររកកបទៅដោយសេចក្តីសុខក្សេមក្សាន្តសុភមង្គលល្អរស់នៅក្នុងខែធ្នូឆ្នាំ 2021 យើងនេះទាក់ទងទៅនឹងដំណើរជីវិតមនោសញ្ចេតនាស្នេហារបស់អស់លោកនេះ ក៏ដូចជាពុំមានបញ្ហាអ្វីកើតឡើងគួរឲ្យកត់សម្គាល់ទាំងវិបត្តិផ្លូវចិត្តរីងរៃក្រៀមក្រំនោះដែរនៅក្នុងតម្រានៃការព្យាករណ៍ហោរាសាស្ត្រខ្មែររបស់យើងប្រចាំខែធ្នូឆ្នាំ 2021 នេះគឺពុំមាននោះឡើយសម្រាប់ដំណើរជីវិតរបស់អស់លោកនេះដែលកើតនៅក្នុងឆ្នាំមមីនេះរីឯដំណើរជីវិត នៃសុខភាពរបស់អស់លោកនេះដែលកើតនៅក្នុងឆ្នាំមមីយើងនេះក៏ដំណើរជីវិតសុខភាពរបស់អស់លោកនេះក៏ល្អប្រពៃផូរផង់គួរជាទីគប់ចិត្តនិងប្រពៃល្អណាស់គឺពុំមានរោគាព្យាធិណាមួយដែលអាចនឹងកើតឡើងសម្រាប់ដំណើរជីវិតរបស់អស់លោកនេះរស់នៅក្នុងខែធ្នូខែថ្មីឆ្នាំ 2021 យើងនេះគឺពុំមាននៅក្នុងដំណើរព្យាករណ៍ ប្រចាំខែរបស់ខ្មែរយើងនោះទេបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាជាទីរាប់អានទឹះដែលមានលៀបមានជ័យនិងមានសេរីសួស្តីល្អដំណើរជីវិតនៃការធ្វើមុខរបររកស៊ីក៏ដូចជាការធ្វើដំណើរកំសាន្តទីជិតទីឆ្ងាយតែងតែនាំលៀបសុខសាន្តចរានចូលមកនៅក្នុងដំណើរជីវិតរបស់អស់លោកនេះទឹះទាំងអស់នោះមានទឹះខាងត្បូង ទឹះខាងកើតនិងទឹះខាងជើងទឹះនិរដីនិងទឹះបច្ចឹមទឹះទាំងអស់នេះប្រសិនបើយើងយោងតាមការព្យាករណ៍ហោរាសាស្ត្រខ្មែរប្រចាំខែលៀបនំជ័យនំងោហេងល្អពិសេសសម្រាប់បងប្អូនអស់លោកនេះដែលប្រកបកិច្ចការងារទូទៅក៏ដូចជាការប្រកបមុខរបររកស៊ីចិញ្ចឹមជីវិតដោយខ្លួនឯងនិងនាំលៀបនំជោគនំជ័យ ចរើនចូលមកនៅក្នុងដំណើរជីវិតរបស់អស់លោកនេះដែលរស់នៅក្នុងខែធ្នូខែថ្មីលេខដែលមានហុងស៊ុយល្អសម្រាប់ឌួងជោគជតារីសីជីវិតរបស់អស់លោកនេះដែលកើតនៅក្នុងឆ្នាំមមីនេះមានដូចជាលេខ 9 លេខ 7 លេខ 1 និងលេខ 5 លេខទាំងអស់នេះប្រសិនបើយើងយោងតាមការព្យាករណ៍ហោរាសាស្ត្រខ្មែររបស់យើងនឹងនាំលៀប នំជ័យនំងើហេងប្រេងសំណាងច្រើននិងមានសេរីសួស្តីចូលមកនៅក្នុងដំណើរជីវិតរបស់អស់លោកនេះបងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាជាទីរាប់អាននេះគឺជាដំណើរ
ในการเชียกโกฮอราสะแม่ระบบยืงสำหรับแคทนูชนำปีปอนมุเพยมุยนี่ได้เชียกาเชียกโกจงกรอยสำหรับดำเนินชีวิตระบบลูกเนี่ยก็ส้มจูนโปอ้อยบงโปนปริยมิตเทศนากรุ๊ปเนี่ยในการในขนงชนำมุมีมีนสกุพิบละอปอริโบนึงสำหรับบ้านเนวเซกไดปองปรัชนาได้มีนในขนงดำเนินชีวิตรวมเตียงกาทเวมุกระบบรูปสี่ตัวตัวเตียนเมียนบานกรบกรบเขี่ยริยเรียในขนมดมเนอร์ชีวิตรูในขนมชนำทำไมชนำปีปอนมาเผยปีหนึ่งเชียนจูลหมกดอลฉับฉับในวิเลียขังมุกนี้